ក្រសួងធនធានទឹកចេញសេចក្តីជូនដំណឹងបន្ថែមករណីឧបទ្ទវហេតុនៃការលេចធ្លាយសារធាតុគីមីចូលទៅក្នុងស្ទឹងណាមខាន់ដែលទន្លេមេគង្គក្នុងប្រទេសឡាវក្រសួងធនធានទឹកនិងឧតុនិយមចេញសេចក្តីជូនដំណឹងបន្ថែមស្តីពីគុណភាពទឹកទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងជាប់ព្រំដែនប្រទេសឡាវក្រោយពីទទួលបាននូវព័ត៌មានបឋមពីលេខាធិការដ្ឋានគណៈកម្មការទន្លេមេគង្គអំពីឧបទ្ទវហេតុនៃការលេចធ្លាយសារធាតុគីមីចូលទៅក្នុងស្ទឹងណាមខាន់ស្ថិតនៅក្នុងក្រុងលួងព្រះបាងនៃខេត្តលួងព្រះបាងប្រទេសឡាវដែលបណ្តាលមកពីឧបទ្ទវហេតុនៃការក្រឡាប់រថយន្តដឹកសារធាតុគីមីអាស៊ីតសូផូរិកប្រមាណ30តោននៅក្នុងភូមិភូសាំងខេមក្នុងខេត្តលួងព្រះបាងប្រទេសឡាវកាលពីថ្ងៃទី3ខែមេសាឆ្នាំ2024កន្លងទៅក្រុមការងារបញ្ចេកទេសនាយកដ្ឋានជលសាស្ត្រនិងការងារទន្លេនៃក្រសួងធនធានទឹកនិងឧតុនិយមបានសហការជាមួយមន្ត្រីបញ្ចេកទេសមន្ទីរធនធានទឹកនិងឧតុនិយមខេត្តស្ទឹងត្រែងនៅថ្ងៃទី10ខែមេសាឆ្នាំ2024នេះបានចុះទៅពិនិត្យគុណភាពទឹកនៅខេត្តស្ទឹងត្រែងដោយបានយកសំណាក់ទឹកទន្លេមេគង្គពីទីតាំងចំនួន2ទីតាំងទី1 Download TNAOT App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបទីតាំងទី1នៅខាងលើក្រុងស្ទឹងត្រែងប្រមាណ3គីឡូម៉ែត្រនិងទីតាំងទី2នៅក្បែរព្រំដែនប្រទេសឡាវខាងក្រោមទំនប់វារីអាកិសនីដនសាហុងរបស់ប្រទេសឡាវប្រមាណ2គីឡូម៉ែត្រជាលទ្ធផលស្ថានភាពគុណភាពទឹកទន្លេមេគង្គនៅប្រទេសកម្ពុជាក្នុងខេត្តស្ទឹងត្រែងជាប់ព្រំដែនកម្ពុជាឡាវមិនទាន់ទទួលរងផលប៉ះពាល់ពីឧបទ្ទវហេតុនៃការលេចធ្លាយអាស៊ីតសូផូរិកនៅទន្លេណាមខាន់ដែលជាដៃទន្លេមេគង្គក្នុងប្រទេសឡាវនៅឡើយទេក្រសួងធនធានទឹកនិងឧតុនិយមនិងគណៈកម្មាធិការជាតិទន្លេមេគង្គកម្ពុជាបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់តាមដានអំពីផលប៉ះពាល់ដែលអាចកើតមានឡើងពីករណីឧបទ្ទវហេតុខាងលើមកលើគុណភាពទឹកទន្លេមេគង្គក្នុងប្រទេសកម្ពុជានិងបន្តធ្វើការជូនដំណឹងបន្ថែមក្នុងករណីចាំបាច់អាស្រ័យហេតុនេះសូមសាធារណជនមេត្តាជ្រាបតាមការគួរ Thank you.